ចាសសូមគោរពសម្ដេចត្រង់អាដាមលោកជំទាវលោកកញ្ញាលោកស្រីប្រិយមិត្តទាំងអស់ដែលកំពុងតែតាមដានទស្សនាកម្មវិធីព័ត៌មានប្រចាំថ្ងៃវេទិកាជជែកអំពីអេយ៉ាបតថកែអស្ចារ្យនិងបុគ្គលិកអស្ចារ្យដែលមានសម្លេងដើមនិងរូបភាពត្រង់ដូចតទៅក្នុងវេទិកាជជែកអំពីអេយ៉ាបតថកែអស្ចារ្យនិងបុគ្គលិកអស្ចារ្យដែលបានធ្វើឡើងកាលពីចុងសប្តាហ៍នេះលោកកឹមអឿននាយកវិទ្យាស្ថានសិក្សាដើម្បីជោគជ័យបានអះអាងថាសពថ្ងៃថៅកែនិងបុគ្គលិកមានបេសកកម្មតែមួយក៏ប៉ុន្តែនៅមិនទាន់ចូលធ្លុងគ្នាតែមួយនៅឡើយទេដូច្នេះហើយត្រូវតែមានអ្នកសម្របសម្រួលនៅកណ្ដាលមួយដើម្បីជួយទីញពួកគាត់ព្រោះថាបើថៅកែនិងបុគ្គលិកសុទ្ធតែមានសក្តានុពលដូចគ្នាដើម្បីខ្លាយទៅជាថៅកែនិងបុគ្គលិកដែលអស្ចារ្យធ្វើឲ្យក្រុមហ៊ុនរបស់គាត់ជាពិសេសនៅក្នុងវិស័យអាជីវកម្មខ្នាតតូចនិងមធ្យមនោះអាចក្លាយទៅជាយន្តការមួយចូលរួមអូទាញសេដ្ឋកិច្ចជាតិបានរីកចម្រើនយ៉ាងឆាប់រហ័សនៅក្នុងវិជាស្ថានរបស់យើងគឺយើងបានដាក់គោលដៅបាទបេសកកម្មធំធំរបស់យើងចំនួន2ហ្នឹងគឺយើងចង់អភិវឌ្ឍទាំងថៅកែទាំងបុគ្គលិកដើម្បីឲ្យគាត់អភិវឌ្ឍខ្លួនទៅនៅពេលដែលអភិវឌ្ឍខ្លួនមានន័យថាក្រុមហ៊ុនគាត់ខ្លាំងនៅពេលដែលក្រុមហ៊ុនគាត់ខ្លាំងសេដ្ឋកិច្ចប្រទេសជាតិនឹងខ្លាំងហើយ LSI យើងមានវគ្គរបស់យើងក្នុងការជួយគាត់បាទអញ្ចឹងដូចជាកម្មវិធីយើងថ្ងៃនេះដែលជាកម្មវិធី2ម៉ោងហ្នឹងគឺជាលក្ខណៈបង្ហាញថាថៅកែហើយនឹងបុគ្គលិកពិតជាត្រូវការអភិវឌ្ឍខ្លួនដើម្បីឲ្យខ្លាយទៅជាតកែដែលអស្ចារ្យនិងបុគ្គលិកដែលអស្ចារ្យมันមានន័យថាក្នុង2ម៉ោងនេះគាត់នឹងខ្លាយទៅជាបុគ្គលិកនឹងតកែអស្ចារ្យទេប៉ុន្តែគាត់ចាប់ផ្ដើមយល់ឃើញថាគាត់នៅខ្វះអីមួយយ៉ាងនៅខាងក្នុងខ្វះខ្វះច្រើនមែនទែនអញ្ចឹងត្រូវតែអភិវឌ្ឍខ្លួនគេនិយាយថាមនុស្សនៅពេលដែលគាត់នៅខ្សោយមានភាពជាអ្នកដឹកនាំនៅខ្សោយគាត់ប្រើលក្ខណៈជាទូទៅបន្ទោសគ្នាទៅវិញទៅមកហើយការបន្ទោសគ្នាទៅវិញទៅមកมันអាចធ្វើឲ្យគ្នាបានរីកចម្រើនហើយមានអារម្មណ៍នៅខាងក្នុងនឹងក៏អត់រីកចម្រើនដែរមានបញ្ហានៅខាងក្នុងរបស់ក្រុមហ៊ុនដែរអញ្ចឹងហើយបានយើងឃើញថាបើសិនជាយើងអាចជួយបានក្រុមហ៊ុនប៉ាកែក្រុមហ៊ុនខ្លាំងវាជាចំណុចដែលក្រុមហ៊ុនកំពុងតែគេហៅថាជួបប្រទះកំពុងតែរៀងឈឺកំពុងតែអត់ស្រួលខ្លួនម្ដុំតែនឹងបាទដោយឡែកលោកហេងហងសាមឌីដែលជាម្ចាស់ clinic ត្មិញបច្ចុប្បន្នមានបុគ្គលិកបម្រើការងារនៅក្នុង clinic របស់ខ្លួនប្រមាណ40នាក់ដែលបានចូលរួមក្នុងវេទិកានេះដែរនិយាយថាវេទិកាថ្ងៃនេះគឺពិតជាសំខាន់ខ្លាំងណាស់រវាងម្ចាស់អាជីវកម្មនិងបុគ្គលិកនានាសាលាមួយនេះវិជាស្ថានមួយនេះគឺល្អមែនតើតាប់ដែលយើងដែលលោកគ្រូគឹមសុខេងក៏ដូចជាលោកគ្រូគឹមអឿនគាត់បង្កើតជាខុសនឹងកើតមកព្រោះអីអាចជួយឲ្យបុគ្គលិកទាំងខ្ញុំដែរខ្ញុំកែទ្រលាប់ខ្លួនឯងអាក្រក់បានច្រើនហើយក៏ដូចជាបុគ្គលិកកែអាទ្រលាប់របស់គាត់ដែលអាក្រក់នឹងបានច្រើនដែរជាចុងក្រោយលោកគឹមអឿនបានបញ្ជាក់ទៀតថាបច្ចុប្បន្ននេះនៅមានបញ្ហាប្រឈមមួយចំនួននៅតាមបណ្ដាស្ថាប័ននិងក្រុមហ៊ុននានាត្រង់ថាបុគ្គលិកនៅខ្សោយដោយសារតែធ្វើការមិនអស់ពីចិត្តធ្វើការដោយមិនបានយកចិត្តទុកដាក់ដូច្នេះដំណើរនៃការខិតខំប្រឹងប្រែងធ្វើការគឺធ្វើតាមធម្មតាជាល្បឿនធម្មតាដូច្នេះលោកចង់ឲ្យបុគ្គលិកទាំងអស់មានល្បឿនលឿនដែលបច្ចុប្បន្នគេថាត្រីលឿនស៊ីត្រីយឺតមានន័យថាសង្គមសពថ្ងៃនេះអភិវឌ្ឍលឿនមែនទែនប្រសិនបើយើងយកផ្នត់គំនិតចាស់មកដើរក្នុងពេលឥឡូវនេះគឺមិនត្រឹមត្រូវតែម្ដងដូច្នេះបានជាវិទ្យាស្ថានសិក្សាដើម្បីជោគជ័យមានវគ្គសិក្សាដើម្បីអភិវឌ្ឍបុគ្គលិកគំនិតបុគ្គលិកឲ្យពួកគាត់ប្រឹងប្រែងភ្ញាក់ឡើងដើម្បីឲ្យខ្លួនឯងដឹងថានៅខ្វះច្រើនមែនទែននិងឲ្យដឹងថាក្រុមហ៊ុនពិតជាមានគុណចំពោះយើងជាពិសេសការដឹងគុណទៅដល់អ្នកម្ដាយនិងការដឹងគុណទៅដល់អ្នកដែលបានផ្ដល់ប្រាក់ខែឲ្យយើងដែលចិញ្ចឹមយើងគឺជារឿងចាំបាច់ដែលមនុស្សមានគុណធម៌ត្រូវតែធ្វើ
ដោយឡែកថៅកែវិញគឺគាត់ត្រូវតែដឹងគុណទៅដល់បុគ្គលិកដែលបានខិតខំប្រឹងប្រែងធ្វើការដោយសារតែឪពុកម្ដាយរបស់បុគ្គលិករូបនោះបានបញ្ជូនកូនមកធ្វើការនៅកន្លែងការងាររបស់ថៅកែដើម្បីសម្រេចបំណងរបស់ក្រុមហ៊ុនដូច្នេះថៅកែក៏ត្រូវតែដឹងគុណទៅដល់បុគ្គលិករបស់ខ្លួនផងដែរ